សហរដ្ឋអាមេរិកគ្រប់គ្រងការលុបប្រេងរបស់វេណេស៊ុយអេឡាគ្មានពេលកំណត់ក្រោយពេលកងកម្លាំងសហរដ្ឋអាមេរិកបានបើកប្រតិបត្តិការវាយប្រហារនិងឆ្មក់ចាប់ខ្លួនប្រធានាធិបតីវេណេស៊ុយអេឡារួចមកឥឡូវលោកប្រធានាធិបតីបានឲ្យប្រទេសអាមេរិកឡាទីនមួយនេះទិញតែផលិតផលអាមេរិកជាមួយការទូទាត់នឹងផលចំណេញពីប្រេងទីភ្នាក់ងារសារព័ត៌មានបារាំង AFP បានរាយការណ៍ថាលោក Donald Trump ប្រធានាធិបតីសហរដ្ឋអាមេរិកបានបញ្ជាក់ថាវេណេស៊ុយអេឡានឹងទិញតែផលិតផលផលិតដោយសហរដ្ឋអាមេរិកតែប៉ុណ្ណោះជាមួយផលចំណេញជាកិច្ចព្រមព្រៀងលក់ប្រេងរបស់ប្រទេសនេះលោកប្រធានាធិបតីត្រាំបានសរសេរនៅលើបណ្ដាញសង្គម Truth Social កាលពីថ្ងៃពុធទី7ខែមករាឆ្នាំ2026ថាខ្ញុំទើបតែទទួលបានដំណឹងថាវេណេស៊ុយអេឡានឹងទិញតែផលិតផលផលិតដោយសហរដ្ឋអាមេរិកតែប៉ុណ្ណោះជាមួយលុយដែលពួកគេទទួលបានពីកិច្ចព្រមព្រៀងប្រេងថ្មីរបស់យើងផលិតផលទាំងនោះរួមមានផលិតផលកសិកម្មគ្រឿងម៉ាស៊ីនបរិក្ខារពេទ្យនិងបរិក្ខារថាមពលការលើកឡើងរបស់លោកប្រធានាធិបតីត្រាំបានកាត់ឡើងបន្ទាប់ពីក្រសួងថាមពលអាមេរិកបានប្រកាសថាសហរដ្ឋអាមេរិកនឹងគ្រប់គ្រងលើការលក់ប្រេងរបស់វេណេស៊ុយអេឡាដោយមិនមានកាលកំណត់សូមរំលឹកឡើងវិញថាកងទ័ពសហរដ្ឋអាមេរិកបានវាយប្រហារលើវេណេស៊ុយអេឡាកាលពីថ្ងៃសៅរ៍ទី3ខែមករាឆ្នាំ2026និងបានចាប់ខ្លួនលោកនីកូឡាស់ម៉ាឌូរ៉ូនិងភរិយារបស់លោកបញ្ជូនទៅកាត់ទោសនៅសហរដ្ឋអាមេរិកដោយឡែកក្រុមអ្នកច្បាប់បាននិយាយថាប្រតិបត្តិការយោធារបស់សហរដ្ឋអាមេរិកជាទង្វើបំពានច្បាប់អន្តរជាតិ